បាទទរទស្សនិកជនយើងបន្តទៅតាមដានព័ត៌មានកីឡាជាតិទី2បាទគឺអ្នកជំនាញសារធាតុ doping បានចែករំលែកបាទចំណេះជំនាញបបពិសោធន៍ទៅដល់សិក្ខាកាមដែលបានចូលរួមវគ្គបណ្ដុះបណ្ដាលបាទព័ត៌មាននេះចាន់ណាននឹងធ្វើសេចក្តីរាយការណ៍ជូន Premium Eye រួមគ្នាថែទាំសុខភាព Eva នាថ្ងៃទី14ខែកញ្ញាឆ្នាំ2024នេះសហព័ន្ធកីឡាកាយវិការនិងលំហាត់ប្រាណកម្ពុជាបានអញ្ជើញអ្នកជំនាញផ្នែកសារធាតុហាមឃាត់ក្នុងកីឡាមកពីទីភ្នាក់ងារកម្ពុជាប្រឆាំងនឹងអូប៉ាដើម្បីបង្រៀនដល់សិក្ខាកាមដែលបានចូលរួមវគ្គបណ្ដុះបណ្ដាលគ្រូបង្វឹកកីឡាកាយវិការនិងលំហាត់ប្រាណថ្នាក់មូលដ្ឋានចំនួនទី2ដោយប្រើប្រាស់ថវិកាផ្ទាល់របស់ប្រធានសហព័ន្ធដោយវគ្គនេះរៀបចំឡើងនៅក្លឹប Ravi Amy Gym លើផ្សារសំណង់12ផ្លូវ265សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញលោកស្រីអេមីជាអគ្គលេខាធិការសហព័ន្ធកីឡាកាយវិការកម្មនិងលំហាត់ប្រាណកម្ពុជាបានមានប្រសាសន៍ថានាងខ្ញុំអេមីជាអគ្គលេខាធិការសហព័ន្ធកាយវិការកម្ពុជានិងលំហាត់ប្រាណកម្ពុជាថ្ងៃនេះនាងខ្ញុំអញ្ជើញខាងកាដាចូលរួមវគ្គបណ្ដុះបណ្ដាលដើម្បីឲ្យលោកគ្រូអ្នកគ្រូកីឡាកកីឡាការនីរបស់សហព័ន្ធយល់ដឹងឲ្យកាន់តែច្បាស់អំពីផលប៉ះពាល់ក្នុងការប្រើប្រាស់សារធាតុហាមឃាត់ក្នុងវិស័យកីឡាលោកស្រីអគ្គលេខាធិការក៏បានបន្តថាការសិក្សាលើកនេះសម្រាប់សហព័ន្ធជាលើកដំបូងដូច្នេះសិក្ខាកាមនឹងយល់ឲ្យកាន់តែច្បាស់បន្ថែមទៀតដើម្បីឲ្យពួកគាត់ជៀសវាងការប្រើប្រាស់សារធាតុដែលត្រូវហាមឃាត់ពីព្រោះប្រភេទកីឡាកាយវិការធ្លាប់ជួបផលវិបាកជាច្រើននៃសារធាតុនេះលោកស្រីសង្ឃឹមថាក្រុមវិបានសិក្សាលើកនេះទាំងគ្រូបង្វឹកកីឡាករកីឡាការិនីកាយវិការជៀសផុតពីសារធាតុទាំងនេះនឹងយកចំណេះដឹងទាំងអស់នេះទៅផ្សព្វផ្សាយដល់ក្លឹបកីឡាករកីឡាការិនីកាយវិការចេះជាមិនខានឡើយកីឡាករគូគីងហុយម្ចាស់មេដាយមាសនៃព្រឹត្តិការណ៍ប្រកួតនៅប្រទេសម៉ាឡេស៊ីបាននិយាយថាទៅនឹងការសិក្សាអំពីវគ្គដូពីងហ្នឹងវាធ្វើឲ្យយើងយល់ដឹងអំពីច្បាប់នៃការប្រើប្រាស់សារធាតុហាមឃាត់អញ្ចឹងសូមបងប្អូនទាំងអស់គ្នាក៏ដូចជាកីឡាករទាំងអស់គ្នាត្រូវតែស្វែងយល់អំពីច្បាប់នៃការប្រើប្រាស់សារធាតុហាមឃាត់ឲ្យបានគ្រប់គ្រប់គ្នាដើម្បីជៀសវាងពីការប៉ះពាល់ដល់សុខភាពនិងអភិវឌ្ឍកីឡាកាយវិការមួយនេះកីឡាកររូបនេះបានបន្ថែមថានៅក្នុងនាមជាកីឡាករកាយវិការលោកពិតជាសប្បាយរីករាយណាស់ដែលប្រធាននិងលោកស្រីអគ្គលេខាធិការបានអញ្ជើញលោកគ្រូផ្នែកដូពីងមកបង្រៀនពួកយើងហើយនេះជាលើកទី1ហើយដែលយើងបានសិក្សាវគ្គដូពីងវគ្គនេះមានសារៈសំខាន់និងអត្ថប្រយោជន៍សម្រាប់ខ្ញុំគ្រូបង្វឹកកីឡាករកីឡាការិនីកាយវិការដើម្បីឲ្យប្រភេទកីឡាកាយវិការរីកចម្រើនឲ្យកាន់តែខ្លាំងឡើងគូបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលកីឡាកាយវិការថ្នាក់ជាតិកម្រិតមូលដ្ឋានចំនួនទី2ឆ្នាំ2024នេះដោយមានសិក្ខាកម្មចូលរួមសរុបចំនួន40នាក់នៅក្នុងនោះមាននារី4នាក់មកពីបណ្ដាក្លឹបជាសមាជិកប្រព្រឹត្តទៅចាប់ពីថ្ងៃទី7ខែកញ្ញារហូតដល់ខែតុលាឆ្នាំ2024នៅទីស្នាក់ការសហព័ន្ធកីឡាកាយវិការនិងលំហាត់ប្រាណកម្ពុជានៅលើផ្សារសំណង់12រាជធានីភ្នំពេញលោកប្រធានសហព័ន្ធក៏បានបញ្ជាក់ថាការសិក្សាអស់រយៈពេល35ថ្ងៃវគ្គបណ្ដុះបណ្ដាលគ្រូបង្វឹកកីឡាកាយវិការថ្នាក់កម្រិតមូលដ្ឋានចំនួនទី2នៅពេលនេះពិតជាមានសារៈសំខាន់ណាស់ក្នុងការពង្រឹងនិងពង្រីកនៅធនធានមនុស្សដើម្បីអភិវឌ្ឍវិស័យកីឡាកាយវិការនៅព្រះរាជាណាចក្រកម្ពុជាឲ្យទទួលបាននូវលទ្ធផលល្អក្នុងការប្រកួតថ្នាក់ជាតិក៏ដូចជាថ្នាក់អន្តរជាតិនៅពេលខាងមុខជាបន្តបន្ទាប់យងបរិសុទ្ធជីវិតស្រស់ថ្លា